ដើមអីទេដើមនេះតាំងពីរឹសរហូតទៅដល់ស្លឹកគឺសុទ្ធតែមានប្រយោជន៍ទាំងអស់ឡើងខ្ញុំមកបេះផ្លែវាយកទៅទៅធ្វើអីគេចិញ្ចានប្រហុកស្ករញ៉ាំពាក្យចាស់លោកពោលថាកុំធ្វើជាមនុស្សផ្លែល្វារូបរាងខាងក្រៅស្អាតណាស់ចាំមកខ្ញុំខាំមួយខាងក្នុងមិនមើលចុះចិត្តតិចមើលអូចុះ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 សុទ្ធតែមមុងមនុស្សផ្លែល្វាគេយ៉ាងល្អតែសម្បកក្រៅប៉ុន្តែខាងក្នុងសុទ្ធតែមមុងតែខ្ញុំអត់ខ្វល់ខ្ញុំអត់ញ៉ាំអាធំនឹងផងខ្ញុំញ៉ាំតែអាតូចតូចទេបងប្អូនអូអានេះដាក់មួយម៉ាត់មួយម៉ាត់ច្រឡុកជាមួយប្រហុកស្ករខ្ញុំប្រាប់ទឹកត្រីស្ករឬក៏អំបិលម្ទេសក៏អត់ដល់ជាមួយប្រហុកស្ករដែរលេខ1គឺប្រហុកស្ករហ្នឹងឯងសំណាងល្អផ្លែវារៀងទៀតទៀតដែរងាយស្រួលខ្ញុំឆោកបែះអីចឹងណាឆ្នាំកាពះបងប្អូនឆ្នាំកាពះរត់ដល់កាពះពវៀនវាបាត់ជើងស្រួលអីចឹងណាបងប្អូនវាអត់ធ្វើឲ្យស្ទះពេលញ៉ាំទៅវាបាយឆ្ងាញ់ពវៀនដើរស្រួលបាយឆ្ងាញ់ហ្នឹងឯងអូយនេះប្រាប់ច្រើនតិចហើយតែប៉ុណ្ណឹងយើងញ៉ាំគ្រប់អត់បានប៉ុណ្ណឹងញ៉ាំដល់តែគ្រប់ហើយញ៉ាំជាមួយផ្លែម្កាក់តោះយើង